្វែងយល់ពីព្រឹត្តិការណ៍សង្គ្រាម3ប្រទេសលង្វែកស្រីអយុធ្យានិងហង្សាវតីក្រុងលង្វែកត្រូវបានកសាងឡើងដំបូងនៅគ្រិស្តសករាជ1525-1527ត្រូវនឹងពុទ្ធសករាជ2068-2070ក្រោមស្នាព្រះហស្តរបស់ព្រះបាទចន្ទរាជាដែលមានទីតាំងស្ថិតនៅឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបច្ចុប្បន្នប៉ុន្តែរាជធានីដ៏រឹងមាំរបស់ខ្មែរក្រោយសម័យអង្គរមួយនេះបែរជារងនឹងការលុកលុយឈ្លានពានពីសំណាក់កងទ័ពសៀមចំនួន2លើកហើយត្រូវបានវាយបំបាយជាស្ថាពរនៅគ្រិស្តសករាជ1594ពុទ្ធសករាជ2137ពាក់ព័ន្ធនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះដែរមានមហាជនជាច្រើនបានមានចម្ងល់ថាតើក្សត្រសៀមអង្គណាដែលមានឫទ្ធានុភាពអាចបំបែកក្រុងលង្វែកដ៏រឹងមាំរបស់ខ្លួនមួយនេះបានដូច្នេះហើយបានជាថ្ងៃនេះយើងសូមច្បិចយកចំណុចសង្ខេបអំពីព្រឹត្តិការណ៍សង្គ្រាម3ប្រទេសគឺលង្វែកស្រីអយុធ្យានិងហង្សាវតីភ្ជាប់ជាមួយព្រះរាជសាវតាសង្ខេបរបស់ស្ដេចសៀមដែលបំបែកក្រុងលង្វែករបស់ខ្មែរមកបង្ហាញជូនប្រិមិត្តក្រាន់ជាចំណេះដឹងថ្មីមួយទៀតដែលមានសេចក្តីសង្ខេបដូចតទៅនាសម័យនោះព្រះរាជាណាចក្រខ្មែរមានរាជធានីនៅក្រុងលង្វែករីឯព្រះរាជាណាចក្រសៀមមានរាជធានីធំនៅក្រុងស្រីអយុធ្យាចំណែកសម្ព័ន្ធមិត្តមូនភូមិរាមាញ់មានរាជធានីធំនៅក្រុងហង្សាវតីដែលបច្ចុប្បន្នស្ថិតនៅតំបន់ប្រវត្តិសាស្ត្របាគូភាគខាងត្បូងប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីព្រះបាទចន្ទរាជាយាងសោយទីវង្គតទៅនៅគ្រិស្តសករាជ1566ពុទ្ធសករាជ2109ព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺព្រះបាទបរមិន្ទរាជាឬព្រះបាទបរមរាជាបានឡើងស្នងរាជបន្តនៅក្រុងលង្វែកព្រះបាទបរមរាជាជាព្រះមហាក្សត្រអង្គអាចខ្លាំងពូកែព្រះអង្គបានបន្តព្រះរាជកិច្ចពីព្រះបិតាក្នុងការទាមទារទឹកដីខ្មែរភាគខាងលិចពីសៀមមកវិញតាំងតែពីព្រះអង្គឡើងសោយរាជរហូតដល់សោយទីវង្គតនៅព្រះរាជាណាចក្រសៀមឯណោះគឺកំពុងស្ថិតក្រោមការត្រួតត្រារបស់ព្រះរាជាណាចក្រហង្សាវតីរបស់មូនភូមិរាមាញ់ដែលគ្រប់គ្រងដោយព្រះចៅបុរិនណងឬភាសាភូមិគេហៅថាព្រះចៅបាយណងដោយកងទ័ពភូមិវាយពីភាគខាងលិចផងរីឯកងទ័ពខ្មែររបស់ព្រះបាទបរមរាជាវាយពីភាគខាងកើតផងនោះធ្វើឲ្យព្រះមហាក្សត្រសៀមព្រះចៅមហាធម្មរាជាធិរាជបង្ខំចិត្តចុះសន្ធិសញ្ញាជាមួយព្រះបាទបរមរាជាប្រគល់ខេត្តមួយចំនួនមកឲ្យខ្មែរវិញក្រោយពេលស្ដេចភូមិព្រះចៅបុរិនណងសោយទីវង្គតនៅគ្រិស្តសករាជ1581ពុទ្ធសករាជ2124ផុតទៅព្រះរាជាណាចក្រសៀមក៏បានងើបឡើងរើបំរះពីអំណាចត្រួតត្រារបស់ភូមិជាបន្តបន្ទាប់ព្រះវីរៈក្សត្រសៀមដែលដឹកនាំការបះបោររើបំរះនេះគឺព្រះអង្គម្ចាស់ណូរេស៊ូកាលនោះមិនទាន់ក្លាយជាស្ដេចសោយរាជ្យនៅឡើយទេព្រះណូរេស៊ូនេះហើយដែលក្រោយមកជាអ្នកដឹកនាំកងទ័ពសៀមចូលវាយបំបែកក្រុងលង្វែករបស់ព្រះរាជាណាចក្រខ្មែរព្រះចៅណូរេស៊ូព្រះណូរេស៊ូឬភាសាថៃហៅថាព្រះណារិនស៊ូនឬព្រះណារិតប្រសូតឡើងនាថ្ងៃទី25ខែមេសាគ្រិស្តសករាជ1555ត្រូវនឹងពុទ្ធសករាជ2098នៅក្រុងពិស្ណុលោកដែលមានព្រះបិតាព្រះនាមព្រះមហាធម្មរាជាធិរាជកាលនោះត្រួតត្រានៅក្រុងពិស្ណុលោកនិងព្រះមាតាព្រះនាមព្រះវិសុទ្ធក្សត្រកាលនោះក្រុងពិស្ណុលោកនិងក្រុងសុខោទ័យមានឋានៈជាឧបរាជធានីចំណុះឲ្យរាជធានីទេពមហានគរស្រីអយុធ្យាមានន័យថាជាក្រុងទី2ព្រះណូរេស៊ូមានព្រះរាមមួយព្រះអង្គគឺព្រះនាងសោភ័ណ្ឌកល្យានិងព្រះអនុជមួយព្រះអង្គព្រះនាមព្រះឯកាទសរថនៅគ្រិស្តសករាជ1564ពុទ្ធសករាជ2107កងទ័ពភូមិរាមាញ់មូនបានដណ្ដើមយកក្រុងសុខោទ័យបានសម្រេចហើយក៏បន្តច្បាំងដណ្ដើមបានក្រុងពិស្ណុលោកពីព្រះចៅមហាធម្មរាជាធិរាជក្រោមការដឹកនាំរបស់ព្រះចៅបុរិនណងនៃនគរហង្សាវតីដែលនគរនេះគឺជានគររបស់ជនជាតិមូននៅភាគខាងត្បូងប្រទេសភូមាហើយធ្លាប់ជាអ្នកចិត្តខាងរបស់ខ្មែរដោយដែលខ្មែរយើងតែងតែនិយាយថាខ្មែរមូននៅពេលចូលត្រួតត្រាក្រុងពិស្ណុលោកបានជាស្ថាពរហើយកងទ័ពភូមា
បានយាងនាំព្រះញាតិវង្សសៀមមួយចំនួនបញ្ជូនទៅក្រុងហង្សាវតីវិញទុកជាចំណាត់ខ្មាំងក្នុងនោះក៏មានព្រះរាជកុមារនរេស៊ូដែលមានព្រះជន្ម9ព្រះវស្សាផងដែរចំណែកព្រះចៅមហាធម្មរាជាធិរាជក៏បានចោះចូលជាមួយព្រះចៅបុរណងភូមិទាំងបង្ខំក្រោយបំបែកក្រុងពិស្ណុលោកបានហើយកងទ័ពហង្សាវតីបានបន្តច្បាំងដណ្ដើមយកខេត្តក្រុងនានារបស់សៀមជាបន្តបន្ទាប់ព្រមទាំងវាយលុកដល់ក្រុងស្រីអយុធ្យាទៀតផងក្នុងពេលកើតចម្បាំងភូមិសៀមនៅក្រុងស្រីអយុធ្យាព្រះចៅមហាចក្រពត្តិដែលជាព្រះមហាក្សត្រសៀមសោយរាជនៅនគរស្រីអយុធ្យាបានសោយទីវង្គតហើយព្រះរាជបុត្រទី2របស់ព្រះអង្គគឺព្រះចៅមហិន្ទ្រាធិរាជដែលត្រូវជាព្រះអនុជបង្កើតរបស់ព្រះម្ចាស់ក្សត្រីវិសុទ្ធក្សត្របានឡើងស្នងរាជបន្តពីព្រះបិតាប៉ុន្តែមិនបានមួយឆ្នាំផងព្រះនគរស្រីអយុធ្យាក៏ត្រូវកងទ័ពភូមិវាយបំបែកបានសម្រេចនៅខែសីហាគ្រិស្តសករាជ1569ត្រូវនឹងពុទ្ធសករាជ2112នៅពេលវាយបំបែកក្រុងស្រីអយុធ្យាបានសម្រេចព្រះចៅភូមិបុរណងបានបង្ខំឲ្យព្រះចៅមហិន្ទ្រាធិរាជផ្ទេររាជសម្បត្តិថ្វាយព្រះចៅមហាធម្មរាជាធិរាជដែលជាក្សត្រចំណុះឲ្យខ្លួនដើម្បីសោយរាជនៅក្រុងស្រីអយុធ្យាជំនួសបន្ទាប់មកព្រះចៅបុរណងបានបញ្ជាឲ្យព្រះមហិន្ទ្រាធិរាជក្សត្រចាញ់សង្គ្រាមយាងទៅក្រុងហង្សាវតីដើម្បីការពារគ្រោះកាចទៅថ្ងៃក្រោយក្នុងពេលគង់នៅក្រុងហង្សាវតីនោះព្រះមហិន្ទ្រាធិរាជកើតទុក្ខធ្លាក់ព្រះកាយប្រឈួនជាទម្ងន់ដោយសារឈឺព្រះហឫទ័យនិងការឈ្លានពានរបស់ភូមាទៅលើប្រជាជាតិសៀមនាសម័យនោះរហូតដល់គ្រិស្តសករាជ1569ពុទ្ធសករាជ2112ព្រះអង្គក៏បានចូលទិវង្គតនៅក្រុងហង្សាវតីក្នុងព្រះជន្មាយុ30ព្រះវស្សាសូមជម្រាបថានៅពេលព្រះចៅបុរណងដកទ័ពទៅក្រុងហង្សាវតីជាមួយព្រះមហិន្ទ្រាធិរាជខាងលើនោះព្រះនាងសោភ័ណ្ឌកល្យាដែលជាព្រះរាមរបស់ព្រះនរេស៊ូក៏ត្រូវបានយាងទៅក្រុងហង្សាវតីជាមួយព្រះញាតិវង្សសៀមដតីទៀតផងដែរដោយព្រះនាងត្រូវបង្ខំឲ្យរៀបអភិសេកជាមួយព្រះចៅបុរណងដែលមានព្រះជន្មស្មើនឹងបីដារបស់ខ្លួនព្រះចៅបុរណងនិងព្រះចៅមហាធម្មរាជាធិរាជប្រសូតនៅគ្រិស្តសករាជ1509ដូចគ្នាតែទោះជាយ៉ាងណាព្រះសោភ័ណ្ឌកល្យាមិនពេញចិត្តនឹងព្រះរាជពិធីរាជាភិសេកនេះឡើយថ្វីត្បិតតែព្រះចៅមហាធម្មរាជាធិរាជឡើងសោយរាជសម្បត្តិនៅក្រុងស្រីអយុធ្យាក៏ពិតមែនប៉ុន្តែព្រះអង្គនៅតែជាក្សត្រចំណុះឲ្យអំណាចក្រុងហង្សាវតីនៃសាសភូមិរាមញ្ញដដែលអំពីព្រះនរេសូវិញក្នុងពេលគង់នៅក្រុងហង្សាវតីព្រះអង្គបានយាងចូលសាងព្រះភ្នួសជាមួយព្រះគ្រូចៅអធិការវត្តស្វេដាហ្គននិងបានសិក្សារៀនសូត្រព្រះធម៌ព្រះពុទ្ធសាសនាក្បាច់គុណមន្តវិជ្ជាការយុទ្ធសាស្ត្រវប្បធម៌អរិយធម៌និងរបៀបរបបនៃការរស់នៅរបស់ជនជាតិមន់ភូមិរាមញ្ញនៅទីនោះផងដែរលុះឈានដល់វ័យជំទង់ព្រះអង្គបានលាចាកព្រះភ្នួសហើយបានលួចរត់យាងមកក្រុងស្រីអយុធ្យាវិញហើយក៏បានជួបជុំជាមួយព្រះបិតាព្រះមាតាផងដែរក្នុងព្រះជន្ម16ព្រះវស្សាព្រះអង្គម្ចាស់នរេស៊ូត្រូវបានព្រះបិតាត្រាស់បង្គាប់តែងតាំងជាព្រះមហាឧបរាជនិងគ្រប់គ្រងនៅក្រុងពិស្ណុលោកនាគ្រិស្តសករាជ1571ត្រូវនឹងពុទ្ធសករាជ2114ប៉ុន្តែប្រហែលជាស្ថិតក្រោមចំណុះនគរហង្សាវតីដដែលនៅគ្រិស្តសករាជ1581ពុទ្ធសករាជ2124ព្រះចៅបុរណងក៏បានយាងសោយទីវង្គតនៅក្រុងហង្សាវតីហើយព្រះរាជបុត្ររបស់ព្រះអង្គដែលជាព្រះមហាក្សត្រសោយរាជនៅនគរអង្គវៈគឺព្រះចៅនិនបុរិនក្នុងភាសាភូមាហៅថានន្ដាបាយិនក៏បានក្លាយជាព្រះមហាក្សត្រថ្មីនៃប្រជានុរាស្ត្រមូនភូមិរាមញ្ញទាំងមូលហើយបានត្រាស់បង្គាប់តែងតាំងព្រះអង្គម្ចាស់មង្គរាយឬក្នុងភាសាភូមិគេហៅថាមីងយិនវ៉ាជាព្រះមហាឧបរាជព្រះអង្គម្ចាស់មង្គរាយប្រសូតនាថ្ងៃទី27ខែវិច្ឆិកាគ្រិស្តសករាជ1558នៅក្រុងហង្សាវតីត្រង់ចំណុចនេះក៏សូមបញ្ជាក់ដែរថាផែនដីភូមិនាសម័យនោះមាននគរច្រើនជាចំណុះដូចជានគរហង្សាវតីនគរអង្គវៈនគរតុងអ៊ូនគរអរខាន់នគរព្រំជាដើមប៉ុ
ន្តែថ្វីត្បិតនគរទាំងនេះមានជនជាតិផ្សេងផ្សេងរស់នៅក៏ដោយក៏ពួកគេស្ថិតក្រោមការបង្រួបបង្រួមរបស់ព្រះមហាក្សត្រភូមាតែមួយហើយក៏មានការបញ្ជូនព្រះរាជវង្សភូមាទៅគ្រងរាជនៅនគរទាំងនោះផងដែរងាកមកព្រឹត្តិការណ៍នៅក្រុងលង្វែកនៃព្រះរាជាណាចក្រខ្មែរឯនេះវិញនៅគ្រិស្តសករាជ1570ត្រូវនឹងពុទ្ធសករាជ2113ព្រះបាទបរមរាជាបានយាងទៅគង់នៅខេត្តមហានគរឬសៀមរាបអង្គរបច្ចុប្បន្នដើម្បីកេណ្ឌកងទ័ពធ្វើសង្គ្រាមរំដោះយកអាណាខេត្តខ្មែរភាគខាងលិចដែលសៀមបានច្បាំងដណ្ដើមយកពីខ្មែរកាលពីរាជសម័យមុនៗនៅគ្រិស្តសករាជ1574ត្រូវនឹងពុទ្ធសករាជ2117កងទ័ពភូមិរបស់ព្រះចៅបូរិណងវាយពីភាគខាងលិចរីឯកងទ័ពខ្មែររបស់ព្រះបាទបរមរាជាបានវាយគៀបពីភាគខាងកើតធ្វើឲ្យព្រះមហាក្សត្រសៀមព្រះចៅមហាធម៌រាជាធិរាជបង្ខំចិត្តចុះសន្ធិសញ្ញាជាមួយព្រះបាទបរមរាជាប្រគល់ខេត្តមួយចំនួនមកឲ្យខ្មែរវិញក្នុងនោះរួមមានខេត្តនគររាជសីមាខេត្តចន្ទបុរីនិងខេត្តបច្ចឹមបុរីជាដើមនៅគ្រិស្តសករាជ1576ត្រូវនឹងពុទ្ធសករាជ2119ព្រះបាទបរមរាជាព្រះមហាក្សត្រខ្មែរដ៏អង់អាចក្លាហានទ្រង់បានយាងសោយទីវង្គតនៅក្រុងលង្វែកហើយព្រះរាជបុត្រច្បងព្រះបាទសត្ថាទី1ក៏បានឡើងសោយរាជស្នងពីព្រះបិតានៅក្រុងលង្វែកចំណែកព្រះរាជបុត្រទី2ព្រះអង្គម្ចាស់ស្រីសុរិយោពណ៌ជាព្រះមហាឧបរាជខណៈដែលសៀមកំពុងជាប់ដៃច្បាំងតតល់ជាមួយនឹងភូមាព្រះបាទសត្ថាទី1បែរជាចេញព្រះរាជបញ្ជាឲ្យព្រះមហាឧបរាជស្រីសុរិយោពណ៌លើកទ័ពទៅជួយសៀមវាយបណ្ដេញកងទ័ពភូមាព្រោះតែអនុវត្តតាមសន្ធិសញ្ញាខ្មែរសៀមដែលបានចុះកិច្ចព្រមព្រៀងកាលពីរជ្ជកាលព្រះបាទបរមរាជារហូតជួយឲ្យសៀមអាចរើបំរះខ្លួនពីអំណាចត្រួតត្រារបស់ភូមាបានសម្រេចហើយបានប្រកាសឯករាជ្យសៀមកាលពីខែឧសភាគ្រិស្តសករាជ1584ពុទ្ធសករាជ2127ដោយទទួលបានជំនួយពីកងទ័ពខ្មែរនៃក្រុងលង្វែកកងទ័ពលាវពីនគរដំរី1លានកងទ័ពនគរស្រែ1លានកងទ័ពប៉ូទុយហ្គាល់កងទ័ពជប៉ុនផងនោះព្រះអង្គម្ចាស់ណូរេស៊ូបានងើបរើបំរះពីអំណាចត្រួតត្រារបស់ភូមាហើយបានប្រកាសឯករាជ្យសៀមកាលពីខែឧសភាគ្រិស្តសករាជ1584ត្រូវនឹងពុទ្ធសករាជ2127ចំណែកឯព្រះចៅនិនបូរិនបានបញ្ជាឲ្យព្រះមហាអបរាជមង្គរាយដឹកនាំកងទ័ពមកកំចាត់ព្រះអង្គម្ចាស់ណូរេស៊ូនៅក្រុងអយុធ្យានៅគ្រិស្តសករាជ1585ត្រូវនឹងពុទ្ធសករាជ2128ប៉ុន្តែកងទ័ពរបស់ព្រះអង្គម្ចាស់មង្គរាយវាបំបែកក្រុងអយុធ្យាមិនបែកទេព្រះអង្គក៏ត្រូវបង្ខំចិត្តដកទ័ពត្រឡប់ទៅខេត្តកំពែងពេជ្រវិញប៉ុន្តែជាអកុសលក្រុងកំពែងពេជ្រក៏កំពុងទទួលរងការវាយបំបែកពីសំណាក់កងទ័ពរបស់ព្រះអង្គម្ចាស់ណូរេស៊ូយ៉ាងក្តៅកគុកផងដែរពីព្រោះខេត្តកំពែងពេជ្រធ្លាប់ជាទឹកដីរបស់សៀមក្រោយដណ្ដើមបានពីខ្មែរដូច្នេះព្រះអង្គម្ចាស់ណូរេស៊ូត្រូវតែដណ្ដើមយកមកវិញព្រះចៅនិនបូរិនបានលើកទ័ពសម្ដៅទៅក្រុងអយុធ្យាតាមក្រោយដើម្បីជួយព្រះរាជបុត្ររបស់ព្រះអង្គនៅពេលទៅដល់ក្រុងអយុធ្យាកងទ័ពរបស់ព្រះចៅនិនបូរិនបានព្យាយាមវាយបំបែកក្រុងមួយនេះខ្លាំងណាស់ដែរតែនៅតែមិនបានសម្រេចទ្រង់ក៏បញ្ជាឲ្យកងទ័ពឡោមព័ទ្ធក្រុងអយុធ្យាអស់រយៈពេល5ខែរីឯកងទ័ពរបស់ព្រះអង្គម្ចាស់ណូរេស៊ូឯណោះវិញនៅពេលដណ្ដើមយកបានក្រុងកំពែងពេជ្របានហើយព្រះអង្គនិងព្រះឯកាទូសរតបានដឹកនាំកងទ័ពជើងទឹកចូលទៅបំបែកក្បួនរបស់កងទ័ពរបស់ព្រះចៅនិនបូរិនដែលកំពុងឡោមព័ទ្ធក្រុងអយុធ្យានោះកងទ័ពរបស់ព្រះចៅនិនបូរិនក៏ត្រូវកងទ័ពរបស់ព្រះអង្គម្ចាស់ណូរេស៊ូវាយបកវិញតាមចំបាំងផ្លូវទឹកនៅទន្លេចៅព្រះពុញ្ញាបរាជ័យដ៏ធ្ងន់ធ្ងរក្នុងសង្គ្រាមនេះព្រះចៅនិនបូរិនសឹងតែត្រូវខ្សែព្រះជន្មដោយសារកាំភ្លើងធំរបស់ទ័ពព្រះអង្គម្ចាស់ណូរេស៊ូប្លោងចំប៉មខ្ពស់មួយរបស់ព្រះចៅនិនបូរិនដែលកំពុងឈរបញ្ជាទ័ពជាមួយព្រះអង្គម្ចាស់មង្គរាយធ្វើឲ្យប៉មនោះឆេះបាក់ធ្លាក់លើព្រះចៅនិនបូរិនបណ្ដាលឲ្យឆេះរោលរៀលពេញព្រះភ័ក្រនិងព្រះកាយមួយកំណាត់លើក្នុងពេលព្រះចៅនិនបូរិនកំពុងរងរបួសធ្ងន់ព្រះអង្គម្ចាស់មង្គរាយជាអ្នកបញ្ជាកងទ័ពហង្សាវតីជំនួសហើយព្រះអង្គក៏បង្ខំព្រះតីដកទ័ពថយត្រឡប់ទៅក្រុងហង្សាវតីវិញជាបន្ទាន់នៅគ្រិស្តសករាជ1587ពុទ្ធសករាជ2130
นี่อมลงไขมิโทนาคือสักราชมวยปอนปรามรอยเก่าสับเตือนนังพุทธสักราชปีปอนมวยรอยสามสับใบประชาวมหาทอมริเชติเรียกบานยิงสายตีวงกุฎขนมชนมียุจัดสปรามเปรโวซาในกรงไสอาจุดสีประชาวนเรซูก็บานลางกรงฤทธิ์บรรทออปีเปรใบดาจีเปรมหากษัตริย์ในอาณาจักรแตงมูลขนมประชาชนมียุสามสปรามเปรโวซาในกรงไสอาจุดสีนังบานตราบังกอบตายตังประอังมัจฉาไอกาตัวสรวัตเจียพระมหาอุปราชก่อนลองเติบบุญขายกระไรหมอกโปลคือนครนครสักราชมวยปอนปรามรอยกายสับดอดายพระมหาอุปราชมังกรีบานเลือกตบหมอกวิลุกกรงใส่อายุเสียมาดองติดปนแต่บ่ายเชี่ยตัวตัวปะราใจติดขนมจำบังจมวยกองตบระบบประชาโนเรซูพระมหาสัตย์ทำไมในกรงอายุเสียดาวิมันอ้อประตัยนังกาปะราใจนี่นครสักราชมวยปอนปรามรอยกายสปีพุทธศักราช2135พระองค์มาจากภูมิมังกรีบานเลือกตอบหมอกจบังเชื่อมวยอายุเสียมาดองติดหายพระเจ้าโนเรซูนังพระองค์มาจากไอกาตูสรอดก็บานเลือกตอบตะตอตลเชื่อมวยกองตอบพระองค์มาจากมังกรีในแคทซาพอนบุรีดับใบกาเปียบันตีในตินุขนงสมรภูมิสังเครียมเนเปิลนุดำไรจำบังระบาดพระเจ้าโนเรซูบานจอกเปล่งหายกอบเอารถตะโจลขนงจำน้ำกองตอบภูมิดอจรันมเหมีจุมเป็นประกายระบบประอังปูเป็นตะดอยกองตอบสตรีประชาวนเรซูกอบบ้านบอบบูลประอังมาจ้ามังกรีจับบังดอยลมเป่งเลือกน้องดำไรจำบังมวยตลมวยดำใบดอตอลมวยเกลียปีพรุ่งประสันบาจับบังดอยกำลังตอบจับบังนาแทเพื่อกีประชาวนเรซูนังจันปนแต่ประสันบาจับบังมวยตลมวยประหารจีอาชเนหรือจันดาวสกดายประมาทนังอมนวดมาอย่างดาวชื่อเจถาดำไรจำบังระบบพระองค์มีนกำลังคลั่งมเหมีพองนุพระมหาอุปราชมังกรีก็บานจลพร้อมชมวยพระเจ้านเรศูขนองจำบังเลิกขนองดำไรในเปลนุประวัติศาสตร์ไทยประสิทธิ์เนียมถาสังเครียมยุทธหัตไทยจิอากุศลขนองสังเครียมยุทธหัตไทยนี้พระมหาอุปราชมังกรีจีเนตตัวปราชัยเตียนดาวเตร์พระเจ้านเรศูจะจำนวนปีลำเปงจำพระสุรองนังพระกชะคังสดำสกุดเลือดดำไรจำบังเนื้อครึสักราชมวยปอนปรามรอยเก่าสบใบพุทธสักราชปีปอนมวยรอยสามสับประมวยใจจมเนื้อขนงสมรภูมิยุทธหัตไทยเนื้อสะพอนบุรีตังมูลบานเตลือกองตอบเสียมระบบพระเจ้านเรศูนังพระมหาอุปราชไอกาตุสรวดบรรทออปีตัวตัวบานใจจมเนื้อขนงสังครีมเนื้อแคทสะพอนบุรีพระเจ้านเรศูนังพระไอกาตุสรดก็บานดักน้อมกองตอบเตอการกรองกุมเพะนังบานบรรทออเตอร์ดอลนโกสเรย์ทอมรีดผ่องได้บรรทออปีวียกนโกสเรย์ทอมรีดเนพิคังตะบงบานสำหรับหายพระเจ้านเรศูบานบรรทออเลือกตอบมกวีลุกกรองลงเวกระบอกขมายเนรจกาลประบาดใจเจธาตีมวยดาตรือจีพระริจบดระบอกประบาดสัทธาตีมวยขนงยุทธเนียกาลุกลุยกรองลงเวกเลือกตีมวยเนกฤษสักราชมวยปอนปรามรอยแปดสับปรามใบเตือนนังพุทธสักราชปีปอนมวยรอยสามสับมวยพระองค์บานบัญชีเอาเจ้าลวงเสนาฤทธิ์มโนได้เชื่อมเมตตอบจำนวนระบาดโนเรซูดักน้อมตอบเสียมโจลวิโยกลงเวงปนแต่การเนาะคือมันตอนวีบานสำราญนลายเต้ได้สากรองลงเวงมินกมเป็งกาปีเรืองมอมลูกดอกกฤษสักราชมวยปอนปรามรอยเก่าสับใบพุทธสักราชปีปอนมวยรอยสามสับประมวยเติบเสียมเลิกตอบมอกจีเลิกตีปีพร้อมแต่งวิโยกกรองลงเวกบานสำราจีสัทธาโปเนกฤษสักราชมวยปอนปรามรอยเก่าสับบุญพุทธสักราชปีปอนมวยรอยสามสับปรำปีเนกไหธนูกฤษสักราชมวยปอนปรามรอยเก่าสับปรำพุทธสักราชปีปอนมวยรอยสามสับปรำใบพระเจ้าโนเรซูนังพระองค์มาจ้าไอกาตูสรอดก็บานเลิกตอบโจลวิลุกกรองฮังสาวตัยวิ่งปนแต่มันอาจวิใบกรองฮังสาวตัยเลยโดยชนะหายพระองค์ก็บานดอกตอบทอยมากรองสเรย์อาจุดเสียนึกฤกษ์สักราชมวยปอนปรามรอยเก่าสับปรำบุญพุทธสักราชปีปอนมรอยสายสปีพระเจ้าโนเรซูนั่งพระองค์มาจ้าไอกาตัวสรวดบานดักน้อมกองตอบโจลกลุยกรองห้องสาวตัยมาดองติดปนแต่ริชนีระบำมนมวยนี้ตะบานวีกมติดได้กองตอบนโกตองอูมนบัตเตหายนึกฤกษ์สักราชมวยปอนปรามวยรอยพุทธสักราชปีปอนมรอยสายสปีพระเจ้านเรศูนังพระองค์มาจ้าไอกาตุสรดบานดักน้อมตอบโจตวีลุกกรงตองอูปนแต่ฉบังมันใบมันบานสำหรับนูไล
ហើយព្រះអង្គក៏បានដកទ័ពមកក្រុងអយុធ្យាវិញនាខែឧសភាឆ្នាំដដែលលុះដល់ខែវិច្ឆិកាគ្រិស្តសករាជ1600ពុទ្ធសករាជ2143ព្រះចៅនិនបុរិនក៏បានចូលទីវង្គតនៅក្រុងហង្សាវតីក្នុងព្រះជន្មាយុ65ព្រះវស្សានៅគ្រិស្តសករាជ1603ពុទ្ធសករាជ2146ព្រះចៅក្រុងអង្គវៈមួយព្រះអង្គទៀតបានក្លាយជាព្រះមហាក្សត្រនៃប្រជានុរាស្ត្រភូមារាមញ្ញជំនួសព្រះចៅនិនបុរិនដោយមានព្រះបរមនាមថាព្រះចៅស្រីសុធម្មរាជាក្នុងភាសាភូមាហៅថាព្រះចៅនេយ៉ងយ៉ានប្រសូតនៅគ្រិស្តសករាជ1555និងសោយទីវង្គតនៅគ្រិស្តសករាជ1605នៅគ្រិស្តសករាជ1604ពុទ្ធសករាជ2147ព្រះចៅនរេស៊ូនិងព្រះមហាឧបរាជឯកាទសរថក៏បានដឹកនាំកងទ័ពទៅច្បាំងជាមួយនគរអង្គវៈដោយឆ្លងកាត់តាមនគរស្រែមួយលានឈៀងម៉ៃប៉ុន្តែក្នុងពេលនោះព្រះអង្គក៏បានធ្លាក់ព្រះកាយប្រឈួនជាទម្ងន់ព្រះរោគរបស់ទ្រង់កាន់តែមានសភាពខ្លាំងឡើងខ្លាំងឡើងរហូតដល់សោយទីវង្គតនៅគ្រិស្តសករាជ1605ពុទ្ធសករាជ2148នៅនគរស្រែមួយលានឡានណាឈៀងម៉ៃក្នុងព្រះជន្មាយុ50ព្រះវស្សាក្រោយព្រះចៅនរេស៊ូយាងសោយទេវង្គតព្រះចៅឯកាទសរថក៏បានឡើងស្នងរាជសម្បត្តិបន្តពីព្រះរាមព្រះចៅនរេស៊ូមានព្រះមហេសីចំនួន3ព្រះអង្គរួមមានព្រះមហេសីដើមជាជនជាតិមនគឺព្រះនាងចៅគ្រូមុនីច័ន្ទរៀបអភិសេកនៅឆ្នាំ1590ព្រះមហេសីទី2ជាជនជាតិសៀមគឺព្រះនាងឯកសត្រីរៀបអភិសេកនៅឆ្នាំ1595និងព្រះមហេសីទី3ជាជនជាតិភូមាគឺព្រះនាងចូដាមីពញារៀបអភិសេកនៅឆ្នាំ1600ព្រះចៅនរេស៊ូត្រូវបានប្រជានុរាស្ត្រសៀមថ្វាយព្រះគោរមងារថាសម្តេចព្រះនរេស៊ូមហារាជជាព្រះមហាវីរក្សត្រដ៏អង់អាចក្លាហានមួយព្រះអង្គក្នុងចំណោមព្រះមហាវីរក្សត្រ7ព្រះអង្គក្នុងប្រវត្តិសាស្ត្រជនជាតិនិយាយភាសាតៃ។